បាទជំរាបសួរបាទបងប្អូនបាទថ្ងៃនេះខ្ញុំបាទពូសបានមកដល់បាទអតិថិជនដែលគាត់ធ្លាប់ដែលគាត់បានប្រើប្រាស់បាទកន្លងមក2ឆ្នាំមកហើយបងណា បាទ បាទអញ្ចឹងបានមកជួបបាទអតិថិជនដែលគាត់បានប្រើប្រាស់បាទកន្លងមកនេះគឺបាទ2ឆ្នាំបាទអញ្ចឹងបាទជំរាបសួរបង បាទបាទ បាទ បាទ បាទអញ្ចឹងម្រេចបងនេះបាទបានប្រើប្រាស់ជីដីមាសរបស់យើងបាទ2ឆ្នាំមកហើយបងណា បាទខ្ញុំបានប្រើនឹង2ឆ្នាំហើយបងហើយខ្ញុំនេះខ្ញុំដាំទៅអាយុកាលវា2ឆ្នាំ 2ឆ្នាំ បាទ2ឆ្នាំ3ខែបន្តិចដែលខ្ញុំបាទអាចាស់ឯលើនោះខ្ញុំប្រើ2ឆ្នាំហើយប៉ុន្តែហ្នឹងក៏ខ្ញុំប្រើដែរ បាទ បាទបាទ ហើយការទទួលផលបងមិនអីបងការប្រើប្រាស់កន្លងមក2ឆ្នាំ ខ្ញុំអាបាក់ប្រើជីដីមាស2ឆ្នាំហ្នឹងវាដូចជាបានទិន្នផលល្អប្រសើរជាងអាបាក់ផ្សេងដែលអត់បានប្រើខ្ញុំប្រើប្រសើរថាមើលបង បាទបាទ បាទ អញ្ចឹងតកតងនឹងផលបាទគាត់ទទួលចូលបានហើយសម្រាប់បងប្អូនបាទជាកសិកររបស់យើងដែលមានចការបរិចបាទអាចសាកល្បងមកប្រើប្រាស់បានជាមួយនឹងបងប្រុសបាទគឺស្អីគឺគាត់បាននៅចេញមតិគដូចប្រាប់បងប្អូនជាកសិកររបស់យើងបាទហើយមួយទៀតបាទក្រុមហ៊ុនហូយន្តរបស់យើងមានផលិតផលបាទជីដីមាសបាទមាននឹងម្សៅកបោហើយនៅនោះក៏មានជីទឹកផងដែរហើយអ្វីសំខាន់បាទក្រុមហ៊ុនចង់បានភាពប្រយោជន៍បងប្អូនរបស់យើងបាទកាត់បន្ថយការចំណាយ បាទ បាទអញ្ចឹងបងប្អូនបាទកុំភ្លេចបាទតើទៅនឹងមានចការអាមេរិកអីបាទបងប្អូនអាចយកទៅប្រើប្រាស់ហើយសាកល្បងបាទហើយព័ត៌មានបន្ថែមបាទបងប្អូនអាចតាក់ទងមកលេខបាទ096និង097 39បាទ735បីដែរសូមអរគុណបាទ